តោះបងប្អូនមកមើលលម៉ើម្ដងជាលម៉ើប្រភេទពូជបាហ៊ីលឿងបងនេះដាំនៅតាមដងទន្លេមេគង្គបងប្អូនណានៅខាងស្រុកស្រីសន្ធរខេត្តកំពង់ចាមឥឡូវនេះកំពុងតែអឺដាក់ជីដាក់ថ្នាំក្រោយពីប្រមូលផលបងប្អូនហើយប្រមូលផលពីរដងហើយហើយកន្លែងនេះមានប្រព័ន្ធទឹកហើយដាក់ជីគាត់ដាក់ជីប្រភេទបន្ទាប់ពីប្រមូលផលហើយមានពពួកយ៉ារ៉ា Unique 3B ជាមួយនឹងយ៉ារ៉ា Nitraber 1B បងប្អូនដាក់ដើម្បីថែរក្សាដងដើមបង្កើនថាមពលស្លឹកក៏ដូចជាតាមធៀងវាហើយចំការលម៉ើនេះត្បិតតដើមមកជួមែនតែបដ ாய் ដល់ទន្លេមានរហូតទៅដល់2 300ដើមដែរបងប្អូនអញ្ចឹងយើងមក review បន្ថែមបន្ទាប់ពីដាក់ជីរួចហើយយើងសង្កេតថាតើវាមានសញ្ញាល្អអីខ្លះអន់អីខ្លះបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគុណ។